បាទសួស្តីពុកម៉ែបងប្អូនបាទអានេះម៉ូតូនេះបាទចាស់មែនតើបាទស៊ូមើដេកឆ្ងាត់ដែរបាទឥឡូវខ្សែគុយវាច្រេះច្រេះខ្លាំងច្រេះច្រេះខ្លាំងឥឡូវខ្ញុំកោអាគុយថ្មីណាខ្សែនេះអាឡុងអញ្ចឹងខ្សែហ្នឹងឥឡូវខ្ញុំកោខ្សែថ្មីអស់តូនេះមានបញ្ហាដេអត់ចេះបាទអញ្ចឹងបាទដេវាដិតដេតែម្ដង បាទអត់ដិតទេឥឡូវខ្ញុំដោះបាទខ្លាចកងក្រាក់ដៃអញ្ចឹងខ្ញុំដោះខ្សែមើលដាក់ដរិចបាទដល់ពេលមើលជាក់លាក់ទៅឃើញថាបាទខ្សែនេះបាទខ្សែនេះវាដិតណាខ្សែនឹងវាដាច់ដាច់ពណ៌ខ្មៅស្នូតចង់កាហ្វេចង់ស្វាយតិច មើលអត់សូវច្បាស់ទេអូយងឹតងឹតដែរបាទខ្មៅស្នូតក៏រៀងក៏កាហ្វេតិចរៀងស្វាយតិចរៀងពោអីទេបាទហើយម៉ូតូភាគច្រើនស៊ូមើគឺដាច់ខ្សែកន្លែងហ្នឹងបងប្អូនបាទអញ្ចឹងបាត់ភ្លើងតាប់ឡូបាត់អីគឺបងបងអាចវះក្នុងមួយស្នូតមកហើយចាប់ឆូតចាប់ទាញវាមួយរស័យមួយរស័យទាញអញ្ចឹងមកទាញមកដាច់ប៉ិតប៉ិតមួយមួយបាទអញ្ចឹងបងហាមបើសិនជាមានដាច់ខ្សែខាងក្នុងគឺយើងទាញមកជាតិសរសៃជ័របោះខ្សែភ្លើងវាយឺតមកយឺតស្មានលហេតុឲ្យដាច់ហ្នឹងបាទបងប្អូនតឡើងវិញទាំងអស់អញ្ចឹងមកបាទហ្នឹងហើយវាដំណើរការវិញហើយបាទបាទហើយវីដេអូគឺបាទអត់មានអីច្រើនទេបាទខ្ញុំតខ្សែហ្នឹងមួយឥឡូវខ្ញុំដេកឆេះហើយបាទហ្នឹងហើយចង់ប្រាប់ថានេះមូលហេតុបាទខ្សែចាស់ដែរទេបាទហ្នឹងហើយជំរាបលាបងប្អូនបាទ។